បងប្អូនបាទឥឡូវបាទអើយមកជីផាត់នេះបងប្អូនវេទនាបងប្អូនឥឡូវភ្លៀងឥឡូវគេម៉ូតូហ្នឹងខូចទៀតម៉ូតូយើងជួលមកទៅម៉ូតូដោះអាវដល់ពេលយើងពេលភ្លៀងមកចូលក្នុងអែបងប្អូនឥឡូវដល់សាំងចាក់នេះនេះនេះតូនេះតមែនយល់ខ្ញុំចឹងឲ្យទឹកចូលវិញណានេះ អូពេសិនអូពេ អូចោលហើយអែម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 បាននេះមកសាត់ស្មាត់យើងស្មាត់យើងអែមនេះបាទអស់សាំងទៀតឥឡូវត្រាំងល្អចង់ឡៃសាំងបាទអូអែមហ៎បាទជើងនេះអែមហ្មង បាយតទេ ថែមកន្លះលីត្រថែមកន្លះលីត្រទៀតថែមកន្លះលីត្រទៀតថែមកន្លះលីត្រទៀតចូលឆ្លើយមែនអាគេអាវសឆ្លើយហើយបាយ OK បងប្អូនហើយជាមួយយើងតិចទៀតយើងទៅលេងនៅឯអូមលូបងប្អូនយើងដឹងថាភ្លៀងប៉ុន្តែគាត់ថាវាអត់អីអត់ជាបញ្ហាបងប្អូននៅតែសប្បាយមានអារម្មណ៍មិនដែរមានអារម្មណ៍មិនដែរបាយសបាយជួយមកស្ទៀវស្ទៀវស្ទៀវភូមិមកស្ទៀវភូមិជួយមកទៅអាប៉ែហ្នឹងអាប៉ែហ្នឹង។